នេះគឺជា resort ដែលខ្ញុំត្រូវចូលសម្រាប់យប់នឹងអូញាក់សាច់ឲ្យម៉ែគេឆែតើសុំមកដេក resort សិតអីណាដេក resort យកអាចន់ខ្ពស់ទៀតទៅមើលមកក្រោមមកយកពីខុន view ស្អាតមែនតើបងប្អូនថ្ងៃហ្នឹងគឺពួកខ្ញុំបានធ្វើខ្លួនស្អាតស្អាតទៅជួបជាមួយនឹងប្រុសសាច់ដុំណាអឺវីដេអូនេះគ្រាន់តែឃើញហើយគឺនឹកដល់ប្តីជាខ្លាំងហើយទៅសើជាមួយនឹង CEO បងប្អូនណានិយាយទៅមុននឹងចេញដើរគឺរៀបចំខ្លួនសំបីតាកអានក៏គាត់អ្នកទិញឲ្យខ្ញុំដែរណាបងប្អូនកអាចាប់មូសក់មូអីអឺគិតយូរយូរទៅដូចមិនមែន CEO មែនតែដូចជាចង់ជំនួយការរបស់កូនចៅមិញ វីដេអូនេះចង់សន្សំកុំឲ្យ CEO ឃើញសោះតែឃើញឃើញខ្ញុំនិយាយដើមគាត់លើហើយហើយចង់និយាយថាចេះមុននឹងចេញទៅគឺយើងត្រូវធ្វើខ្លួនហើយយើងរៀបលេឲ្យស្បាច់យើងនឹងសចាំងគីឡូគីឡូអញ្ចឹងណាមានបងប្អូនជាច្រើនគាត់តែងតែនៅថាអឺម៉ៃឆាតលើសខ្លាំងម៉ៃឆាតលើប្លែកអ្នកខ្លះវិញអូឆាតមកទិញលេខ្ញុំមកគឺផ្ទុះសាហាវហ្មងបងប្អូនដោយសារគឺដោយសារតែគុណភាពនឹងឯងពេលដែលខ្ញុំប្រើឲ្យឃើញផលបងប្អូនអញ្ចឹងហើយបងប្អូនតែសួរថាម៉ៃឆាតប្រើជាមួយអីម៉ៃឆាតប្រើជាមួយអីគឺខ្ញុំប្រើជាមួយនឹងលេ TN ណាបងប្អូននិយាយទៅសម្រាប់ផលិតផល TN ឥឡូវគឺមានចេញប្រេងសង្វាផលិតផលកូនពៅបងប្អូនសម្រាប់ប្រេងសង្វាហ្នឹងណាពេលដែលយើងលាបទៅពេលបើសិនជាបងប្អូនមានសង្វាគឺអាចព្យាបាលសង្វាពេលដែលបងប្អូនអត់ទាន់មានសង្វាគឺជួយការពារកុំឲ្យយើងកើតសង្វាហើយក្នុងហ្នឹងគឺមានជាតិ boost wine នៅក្នុងទៀតធ្វើឲ្យស្បែកយើងលាបទៅគឺឆាប់សមមែនតើនិយាយរួមទៅសម្រាប់ខ្ញុំបងប្អូនបងប្អូនដឹងស្រាប់ហើយថាមនុស្សខ្ញុំគឺខ្មៅគ្រិនក្រុមតែម្ដងប៉ុន្តែលាបហើយបងប្អូនសាច់ខ្ញុំសហើយពេលខ្ញុំនៅចិត្តតុងសៀបងតុងសៀអញ្ចឹងបងប្អូនកុំឆ្ងល់ថាខ្ញុំដូចរៀងខ្មៅដោយសារអីគឺខ្ញុំខ្មៅស្រាប់ហើយគេនោះរៀងសទៀតឲ្យលាបលេទៅរត់តែសបងប្អូនឲ្យឡើងចាំងហ្មងសាច់បងតុងសៀវិញហើយបើសម្រាប់ខ្ញុំសាច់ខ្ញុំពីមុនខ្ញុំស្មើមួយប្តីខ្ញុំអញ្ចឹងណាឥឡូវអត់ទេបងប្អូននៅជាមួយប្តីគឺខ្ញុំសជាងប្តីខ្ញុំដាច់អឺឥឡូវសម្រាប់ខាងក្រុមហ៊ុន TN ណាបងប្អូនចាគឺបើសិនជាបងប្អូនមានប្រេងសេវានៅក្នុងដៃបងប្អូនលាបហើយផុសជាប្រចាំអើយបងប្អូននឹងមានឱកាសឈ្នះរង្វាន់ណាអូនថេនចុនទៅវិញអូនថេននឹងធ្វើកម្មវិធីចាប់រង្វាន់ម៉ូតូយេអញ្ចឹងកុំភ្លេចណាបងប្អូនចាមានឱកាសការងារហើយមានកន្លែងដើរលេងសប្បាយសប្បាយទៀតអ្វីដែលសំខាន់នោះគឺម្ចាស់ brand គឺចុះទៅជួបផ្ទាល់ផ្ទាល់តែម្ដងដូចខ្ញុំអញ្ចឹងបងប្អូនទិញហើយគឺម្ចាស់ brand ជួបទៅជួបខ្ញុំផ្ទាល់ហើយឥឡូវហ្នឹងគឺមានឱកាសការងារធ្វើការមួយគ្នាបែបសប្បាយសប្បាយជាមួយនឹងក្មេងៗអីចឹងណាអឺចាស់ឲ្យបានដើរលេងធ្វើចរិតដូចក្មេងអញ្ចឹងអឺចាស់ឲ្យណាគេមិនចង់ក្មេងហ្នឹងមែនតាប៉ុន្តែគាត់ថាដើរលេងមួយក្មេងៗអ្នកខិតខែអ្នកមើលមនុស្សចាស់មនុស្សចាស់នេះអត់ដឹងមីមេវការអីទេចាចង់ហូបអីទៅប្រើក្មេងរហឲ្យអញ្ចឹងណាកលេចឆាច់មកជួបកូនស្រីម្ដាយលោកអើយនេះអឺកង់ជាមួយខ្ញុំតែរឿងសក់ហ្នឹងទេចាដុកដានដុកដានតមេមូសក់ឲ្យមិនសុកចិត្តចង់និយាយចឹងនិយាយភាពក្លាហានរបស់តុងសៀនឹងបានមកពីណាទេបងប្អូនខ្លាំងរឿងថាហៅ CEO យកមកប្រើទៀតអឺហត់មែនអញ្ចឹងពួកខ្ញុំក៏ចាប់ផ្ដើមរៀបចំខ្លួនធ្វើដំណើរចេញទៅណាអឺមុនទៅអឺគេកាច់រៀងអិនអនមកកញ្ចក់ឲ្យតែពាក់សក់ហើយនិយាយទៅកញ្ចក់ហ្នឹងគឺស៊ីដាច់ម្នាក់ឯងហ្មងនិយាយទៅគឺម៉ែកដាច់ហ្មងដល់ឲ្យតែគេឆ្លោះទេគឺនៅតែមុខកញ្ចក់ឯងហើយខ្ញុំក៏ប្រាប់វិញថាអត់អីទេកូនម្ដាយចាំម្ដាយនាំកូនយកទៅជួបជាមួយនឹងប្រុសសាច់ដុំធំធំកំាប់កំាប់តែម្ដងអូនិយាយពីឲ្យខ្ញុំឲ្យមកកាច់កាច់រៀងឲ្យតែពាក់សក់ហើយនិយាយទៅគឺ model ចូលខ្លួនហ្មងហើយចុះបកាយជាងគេនោះរៀងធ្វើមុខរៀងសាច់សាច់ហ្នឹងហើយធ្វើមុខរៀងឆ្ងល់ឆ្ងល់ហ្នឹងអឺមឹសមឹសនឹងអឺបកាយមែនតុងស៊ីនេះគាត់ថាអូប្រុសស្អាតនេះមើលចំហមាត់តែប៉ាយើងក៏ហក់គាត់លេងហ្នឹងបងអូនចាគាត់ឃើញមុខគាត់គឺចង់តែសើចដែរនឹងហើយចេះតែកុហកគាត់លេងឲ្យបានសើចខ្លះចឹងណាឥឡូវយើងចូលមកដល់កន្លែងចរាយន្តណាបងប្អូនរៀបចំធ្វើដំណើរចេញទៅហើយបដាបដាណាសบายសบายជាមួយនឹងគ្រួសារ TN ណាបងអូនអស់ឥឡូវបែបស្រន់ស្រន់លឿនលឿនចឹងណាអឺឆាប់បានដល់ទីតាំងចាគឺបើដល់ទីតាំងណាបងប្អូនគ្រាន់តែកាត់វីដេអូខ្ញុំឃើញកន្លែងនេះបានឃើញអូយស្រីវៀតណាមមើលតុងសៀនេះមើលណាស់មើលឡើង slow ភ្នែកហ្មងអូបាច់ចំណែនជាមួយនឹងសម្រាប់តុងសៀហើយណែគ្រាន់ឃើញគេមើលភ្លេអូយយូចាក់សាហាវលោកសក់កន្លោះផិលផិលហ្មងហើយភ័យបុកពោះបុកពោះបុកពោះជំនួសហ្មងដើរក្បែរសម្បងស្រីក្បែរក្បែរក្បែរបងស្រីបងស្រីនឹងពាក់សរុបចុងពងអឺជាន់ពីរដងឥឡូវនេះគឺមកដល់កន្លែងក្តីសម័យរបស់គេណាហើយឲ្យខ្ញុំពេលដែលដើរមកដល់កន្លែងហ្នឹងគឺខ្ញុំនឹកឃើញមុនគេគឺប្តីនឹកប្តីហ្មងអាណិតប្តីហ្មងប្តីខ្ញុំគ្រាន់តែឃើញវីដេអូហ្នឹងដឹងថាមូលហេតុអីបានខ្ញុំអាណិតគាត់ហើយបើប្តីឃើញហើយចូល comment ហ្នឹងថាប្រពន្ធអាណិតរឿងអីនឹកឃើញគ្រាមួយនោះណាគ្រាន់តែដើរកាត់ប្តីថាអូយដូចកាលអាយុ10ឆ្នាំអឺនឹកឃើញហើយចង់សើចហ្មងអត់នឹកឃើញរឿងហ្នឹងអញ្ចឹងបាននឹកប្តីហ่าឥឡូវចូលមកដល់ហូបស៊ុបហូបអីទៀតដែរបងអូននិយាយពី3ថ្ងៃជួបស៊ុបទាំង3ថ្ងៃបងអូនប៉ុន្តែខ្ញុំឆ្ងល់រឿងស៊ុបហ្នឹងអត់ចោលសាអាធៀងត្រាវហ្នឹងដឹងល្មិចវាថ្ងៃនេះគឺស៊ុបជាមួយនឹងត្រីប្រាណាបងប្អូនហើយមើលចេញមកបងប្អូននិយាយទៅគ្រឿងហ្នឹងគ្រឿងសឡមកជូរហ្មងប៉ុន្តែខ្ញុំទាញទាញដាក់ម៉ានក៏ដាក់ដែរចា3ទីតាំងបើខុសខ្ញុំឲ្យធានាហ្មងរសជាតិគឺតែមួយឯងបងប្អូនផ្អែមជូរហិលនិយាយទៅសម្រាប់ការមករបស់ខ្ញុំគឺខ្ញុំមកទៅប្រហែល2ថ្ងៃឯងប៉ុន្តែស៊ុបហ្នឹងគឺខ្ញុំហូប3ពេលហើយបងអូនរសជាតិនេះមើលតែមាត់ថាជូរជូរមែនជូរមែនណាបងប្អូនប៉ុន្តែបងប្អូនក៏មើលមុខមុខនឹងដាក់កាមេរ៉ាចិត្តពេកអឺមុនប្រប៉ុនផ្លូវឡើងចង់ប្រប៉ុនមនុស្សដោយសារយើងថតកាមេរ៉ាមុខហងបងអូនចាអញ្ចឹងខ្ញុំនឹកឃើញមុខមហូបមុខនេះហើយខ្ញុំទៅផ្ទះវិញខ្ញុំធ្វើឲ្យប្តីឲ្យកូនខ្ញុំហូបម្ដងមួយឲ្យប្លែកមាត់ចាស៊ុបអីគេណាស៊ុបធៀងត្រាវអូថាស៊ុបធៀងត្រាវអញ្ចឹងណាបងអូនចាបើដាក់ធៀងត្រាវតោះអញ្ចឹងកុំភ្លេចថ្ងៃ12ខ្ញុំទៅវិញថ្ងៃ13មកហូបស៊ុបផ្ទះខ្ញុំទាំងអស់គ្នាណាកុំភ្លេចអ